បាទឥឡូវនេះគឺមកប្រមូលដែកនេះបងប្អូនបាទប្រមូលដែកនេះដាក់បែទុកបាទបងប្អូនបាទហ្នឹងក៏ហាញហ្នឹងប្រមូលដែកនេះដាក់បែទុកហ្នឹងយកទៅធ្វើមួយកន្លែងទៀតបងប្អូនបាទហ្នឹងព្រោះនេះយើងកាត់មកវាលើសវាខោ5ខាងវាលើសដល់ពេលអញ្ចឹងវាប្រមូលបាទនេះបាទយើងធ្វើអញ្ចឹងបងប្អូនមកនេះដែកនេះយើងធ្វើនៅកន្លែងនេះក៏មិនតែគ្រាន់តែវាអញ្ចឹងធ្វើនេះគេប្រមូលមកសេវពីក่อนមកបងប្អូនគេយកទុកមើលទុកយកទៅធ្វើមកកន្លែងទៀតត្រាប់ឡានទឹកឡានអីនៅទាំងអស់ហ្នឹងឡាននេះគឺមកបាញ់លាងសម្អាតវាមានប្រភេទដែកហ្នឹងគឺខុសគ្នាវាមាន3បាទបាទវាមានអាលើអាកណ្ដាលអាក្រោមអញ្ចឹងវាប្រភេទហ្នឹងវាមាន3វាអត់ដូចគ្នាទេតែស្រាប់ដូចគ្នាវាមានទី1ទី2ទី3អានេះទី3វែងបាទអានេះទី3ជើងនោះទី2បងប្អូនទី2នោះទី1នេះទី3ទី3វិញដែរក៏ចាយក៏ចាយអីក៏ងាន់ណ៎អីក៏យ៉ាអីក៏ងាន់ណ៎